ពេលគាត់ចង់ដល់កូនបានចាប់ឯងគ្រូចាប់ឯងលោកគ្រូបាទបាទអូខេបាទអរគុណឥឡូវយើងឆ្ងល់ឲ្យសួរបាទព្រោះនៅដល់ហើយបាទអញ្ចឹងកន្លែងនេះយើងចូលមកដល់រូបមន្តគ្រឹះរបស់វាណាអញ្ចឹងអ្វីដែលយើងមើលគឺតើតើនៅរូបមន្តគ្រឹះនៃអង្គការមិនកំណត់អញ្ចឹងជំនាញដំបូងគឺយើងសិក្សាទៅលើអង្គការដែលមានលក្ខណៈជាទម្រង់បែបនេះសិនបាទគឺមានថា 5DX 8DX អញ្ចឹងឧទាហរណ៍តើគ្រូមានចេះមួយអង្គការនៃ 2DX ចា៎អញ្ចឹងគូអាចតើដេរវេអីស្មើពីរបស់ស្មើមួយទៅពីរប្រមាណស្មើពីរដេរវេម៉ាណែស្មើពីរ 2x អូខេ 2x ណា 2x បូក c ព្រោះ c ជារបស់ a ដេរវេចំនួន t 0ណាបាទអញ្ចឹងសួរថាកន្លែងនេះបងតន់ណាឬទេណាតន់លោកគ្រូតន់លោកគ្រូចង់ឌីក្រាមនៃឧទាហរណ៍ថា 10dx ស្មើបានទេបង 10x + 10x + c បាទអូខេអរគុណបាទអញ្ចឹងបងយល់ហើយចុះកន្លែងនេះវិញអង្គក្រាមនៃ 5dx ស្មើបានទេបាទស្មើ 5x + c x + cបាទអូខេ C ជារបស់ឲ្យដែរជារបស់ទៀតបាទអូខេបងត្រូវបញ្ជាក់គេផងណាអញ្ចឹងកន្លែងនេះអានិរ៉ាននេះ 8DX ស្មើមកណាបងស្មើ 8Y + C បាទ 8Y + C C ជារបស់ A អូខេបាទអញ្ចឹងបងកត់ផ្លាស់សិនណាបាទហើយឯងក៏គូបាទអូខេហើយហើយអូអូខេបងណាគូសូមជួយបែកមកវិញផងបើសិនអញ្ចឹងនឹងជាប់អញ្ចឹងហ៎បងបាទអូខេត្រង់បែកបងអញ្ចឹងនឹងជាប់អូខេបាទឥឡូវយើងបន្តទៀតបាទអញ្ចឹងបាទនេះចប់ហើយឥឡូវយើងចូលដល់នេះវិញបាទជាទូទៅណាជាទូទៅប្រសិនបើគ្រូមានអង្គការនៃតម្លៃការ DX មានថាវាប្រៀបដូចជាអង្គការនៃ 7X ចុះ DX អញ្ចឹងយើងស្មើនឹងការនឹងស្មើបានព្រោះករណីនេះការស្មើ7គ្រូបាទការស្មើ7អញ្ចឹងអានេះវាខ្លាចជា 7X + C អញ្ចឹងហ៎ចា៎បាទបាទ C ជារបស់ A របស់ A ចុះក្នុងករណីនេះវិញការ DX អញ្ចឹងយើងទាញបានការនឹងជារបស់ A ដែរព្រោះថាយើងបានរូបមុនមិនដែរបងការឲ្យបាទហ្នឹងបាទ x + c c ជារបស់
ទេណាយ៉ាបាទគឺស៊ីជីរបស់ដែរខ្ញុំចាប់បានពេលចឹងខ្លួនកាត់មកមកផ្នែកសិនណាបាទហើយលោកគ្រូអូខេហើយអូខេចង់យើងទៅទៀតបាទអើបងមើលតើចម្លើយអានេះស្មើបានទេបងស្មើ 20x បូក c លោកគ្រូអូខេបាទខ្ញុំគូដាក់យកកុំឲ្យខាត់ពេល c ជាមួយ a អូខេចុះនេះវិញស្មើដក 12x បូក c លោកគ្រូបាទដក 12x បូក c អូខេ c ជាមួយ a ហើយចាំមកពូវាតាតាលើបាទអូខេចឹងចប់ហើយបាទហើយលោកបាទហើយណាបាទអូខេឥឡូវយើងបន្តទៀតអញ្ចឹងយើងមើលនេះតែម្ដងបាទនេះវិញណាអឺតានេះស្មើម៉ានណាបងឥឡូវបងសុំបងគិតប្រហែលជា3នាទីណាគឺតាស្មើម៉ានណាបាទ YouTube អង្គរា20បាទគុណ XDX បាទតើស្មើម៉ាន XDX តើស្មើម៉ានអត់ជុំពងគិតប្រហែលជា3នាទីដាប់អេក្រេមែនលោកគ្រូហ្នឹងហើយលោកគ្រូក៏ដាប់អេក្រេបុកសេលោកគ្រូអូខេអូខេបាទចុះក្រោមវិញចាំសរុបមកអាក្រោមឃើញដក5ក៏
Xbox សេលកូអូខេអញ្ចឹងមានន័យថាឡាយនេះគេចង់និយាយថាអ្វីដែលគេចង់បានអឺឡាយនេះយើងអាចអូខេសុំបានមកវិញផងបងប្អូនដែលចុចនេះបាទអូខេឡាយនេះយើងអាចបញ្ចេញ20បានទេបង20នឹងអាចបញ្ចេញបានទេបាទលោកគ្រូណាយឲ្យតែជាចំនួនទេបងអាចបញ្ចេញបានណាកុំឲ្យតែជាប់អញ្ញត្តិយល់ទេបាទអូខេបន្តទៀតអាប្រព័ន្ធនេះស្មានបងប្អូននេះស្មាននឹង1ឬ2អិចក្រេណាយ1ឬ2អិចក្រេជាងមកណាអូខេហើយនេះបងអាចបូកអើអីមួយទៅដាក់បូកអឺបូកសីអីមួយទៅសីជ្រុងហ្នឹងហើយអូខេចាំទៀត20ចែក2ស្មើបាន10 10ទេជុំសីសីជ្រុងហើយយើងទៅពុនសីផងណាចាលោកគ្រូណាយចុះសួរថាឡើយនេះយើងបញ្ចេញ5បានទេបានអូខេឲ្យតែជាចំនួនព្រៃយើងអាចបញ្ចេញបានទាំងអស់លើកលែងតែអនុគមណាចុះអាប្រព័ន្ធនេះវិញស្មើបានបងស្មើដកអានដកកោអិចណាដកកោអឺដកកោអិចហើយយើងដាក់បូកស៊ីក្រៅនេះក៏បានស៊ីយើងបូកក្នុងក៏បានក្រៅក៏បានព្រោះវាជាចំនួនភេទទាំងអស់ហើយស៊ីជាអូអេបាទអូខេចឹងប៉ុណ្្នឹងណាបាទបាទជួយកត់សិនបាទហើយលោកបាទហើយហើយលោកអញ្ចឹងយើងកុំតន់លឿនពេកចាំថាមួយមួយឲ្យតែច្បាស់អូខេបាទឥឡូវយើងបន្តទៀតបាទអញ្ចឹងប្រសិនបើគ្រូមានចំនួនថេណាមួយឧទាហរណ៍ថាគ្រូមានកាគុណ fx បាទ dx គ្រូអាចបញ្ចេញកាមកក្រៅបានទេបងកាជារបស់អីបាទបាទលោកគ្រូណាយអូខេកាជារបស់ហើយយើងអាចបញ្ចេញបានឧទាហរណ៍ថា integral នេះ5តង់សង់នេះ x អញ្ចឹងមក dx គឺយើងអាចបញ្ចេញ5បាន integral តង់សង់នេះ x អញ្ចឹងទៅ dx អញ្ចឹងទៅអូខេចានេះក៏ដូចគ្នាដែរចឹងការក្នុងការនេះអញ្ចឹងយើងទីតាអានិរានឹង fx បាទ dx អញ្ចឹងទៅអូខេពីដល់អានិរានៃដក3អឺស្វិច x dx អញ្ចឹងទៅចឹងខ្លាំងជាដក3គុណអីដែរបងអានិរានៃអឺស្វិច dx
ពីអេកណាបាទអូខេជួយញ៉ាំជិមបាននៅតាតានៅតាโอเคจบแล้วคุณจบไหมจบไปแล้วครูแล้วคุณจบยังจบแล้วจบแล้วครูมาๆๆโอเคแล้วยังสุดาหนึ่งดอกចឹងបងជួយឆ្លើយគ្រូថាតើអានេះស្មើមែនណាអូខេគ្រូស្មើមែនខ្ញុំជួយឆ្លើយពីអាចណាយចង់ថាចង់បានចម្លើយចុងក្រោយហ្មងណាអូខេនេះអង្គក្រានៃបងបងបាទអញ្ចឹងវាឆ្លើយអស់សិនទៅចាំយើងសរុបបាទ10.5ឃើញឯងលោកគ្រូបាទឃើញឯងឃើញឯងឃើញបានបាទអាចុងខ້ອຍឃើញចុងខ້ອຍឃើញ5លេខ3 x ស្វែងកុំ1បាទបាទអូខេឥឡូវណាយអូខេអរគុណអានេះចុះអាខាងលើមិញឃើញមែនប៉ុនខាងលើដក4ស៊ីន x ស៊ីន x ណាយចុងក៏ចង់ថាកន្លែងហ្នឹងយើងដក4យើងដាក់ក្រៅទៅ micro x dx បាទចុងយើងអាប៉ុណ្ណេះយើងគិតអាតែពីនោះ4អាប៉ុណ្ណេះគឺជាស៊ីនដកប៉ុណ្នេះគឺប្រហែលគឺជាស៊ីនស៊ីនអីយ៉ាងមិនញ៉ាអូខេអញ្ចឹងឡើយនេះឡើងបុកស៊ីនក្រៅទៅយើងចង់ដាក់ប៉ុណ្ណាប៉ុណ្ណាបាទអញ្ចឹងនេះគឺខ្លាំងនោះ4 CX បាទ C C ជាប្រហែលអូខេអូខេប៉ុណ្ណឹងចុះ online នេះវិញគឺយើងទី10ចេញក្រៅវាបានដូចជា A5 DH ចឹងទៅខ្ញុំថាទី10ផ្នែកជាប្រព័ន្ធនេះស្មើប៉ុណ្ណាកូន1 x=6 បាទចុះនេះ10ចែក6វានៅសល់5លើ3 x=6 បូក C C ជារបស់ A បាទអូខេខ្ញុំបានបានបាទហើយឯងលោកគ្រូបាទអូខេហើយហើយណាឥឡូវយើងតទៅមុខទៀតបាទតើបើអត់តន់ប្រាប់ឲ្យបើនេះហោមកអូខេឥឡូវយើងចូលដល់ x=6 ម្ដងនៅខ្លួនគិតទៅថាវាស្មើមែនណា7 x=5
អូស្អីខ្លួនបើបើឃើញហើយលោកឃើញហើយហ្នឹងហើយបងទីមួយហ្នឹងហើយបងបើលើបើបាទមកមួយនេះទៅអេស្អីខ្លួនបើបុកសេបុកសេគ្រុបសេជារបស់អេបានបូស៊ីស៊ីយ៉ាចំណាយនេះវិញគឺមួយលើ12មួយលើ12 x ស្វាយគុណ12បូសេសេជារបស់អេយ៉ាបាទបាទអូខេអូខេអញ្ចឹងបាទកាត់សិនណាហើយលោកបាទហើយហើយណាអូខេបាទសិនអ្នកបកាបាទត្រូវបាទអូខេឥឡូវនេះម្ដងបាទអញ្ចឹងនេះស្មើប៉ុន្មានណាបងមួយលើ24 x ស្មើ24 + 4 + 4ចំណានេះមួយលើ9 x ស្មើ9 + 9 + 9 + 4បាទអូខេបងអីស្វាយគុណ24 6លោកគ្រូទៅទៀតហើយលោកគ្រូណ៎អូខេហើយណាបាទជិះគំតែច្បាស់ព្រោះជិះច្បាស់មែនតើព្រោះមានដំណាប់មានអញ្ចឹងព្រោះហើយលោកគ្រូណ៎លោកគ្រូអូខេបាទឥឡូវចូលដល់នេះម្ដងបាទអញ្ចឹងវាអ្វីដែលគ្រូបាននិយាយអញ្ចឹងយើងរៀនពីមុនមកគឺគ្រូអត់បញ្យល់នេះទេទេគឺមានថាយើងគន់ដាក់អានបូក1ចឹងមកអីសុគន់បូក1បូក C ចឹងទៅគេហៅថា integral នៃអត់ទៅឈប់នេះឧទាហរណ៍គ្រូមាន integral integral x + 3ចឹងទៅ dx គឺយើងបានជា1លើ3បូក1 x + 3បូក1ចឹងទៅទៅណាហើយវាខ្លាំងជាមួយលើ4 x + 4អញ្ចឹងទៅណាអូខេបាទចំណាយអានេះវិញក្នុងករណីដែលគ្រូមានអង្គក្រានៃ f + j បាទមានថាយើងដាក់ x ក៏បានឬក៏មិនបាច់ដាក់ក៏បានណាខ្ញុំវាស្មើនឹងឧទាហរណ៍ថាគ្រូមានអង្គក្រានៃ e + x បាទស្មើនឹងខ្ញុំថាគ្រូមានអង្គក្រានៃអង្គក្រានៃ e + x + cos xគ្រូអាចបដាច់វាបានណាខ្ញុំអាចជាអង្គការនៃអឺសៃកូនផៃដេអិចបងអង្គការនៃកូនអិចដេអិចបាទមានថាជាបដាច់បានជាងក្នុងករណីនេះ f + j ខ្ញុំបដាច់ទៅជា f នៃ x d x មិនចាចាលោកគ្រូអង្គការនៃ j នៃ x d xមានថាយើងដាក់ f នៃ x ក៏បានឬក៏ f ទៅបានណាបាទខ្ញុំពន្យល់តន់ឡាយហ្នឹងខ្ញុំថ្ងៃនេះចឹងលោកគ្រូថ្ងៃហ្នឹងបាទថ្ងៃហ្នឹងពេលយើងធ្វើយើងធ្វើអង្គតេក្រាលទៅហើយយើងបូកទ្វារចូលគ្នាមែនលោកគ្រូត្រឹមត្រូវហើយគឺយើងអង្គតេក្រាលអង្គតេក្រាលនេះមកតង់ហើយចាំអង្គតេក្រាលនេះមកតង់ទៀតបានបូកចូលគ្នាដូចជាក្នុងករណីនេះអញ្ចឹងអូបាទក្នុងករណីនេះ
អង់គ្លេសរ៉ានអឺសគុណអិចវាខ្លាយទៅជាអឺសគុណអិចប្រូដេអឺសគុណអិចណាទៅពេលអង់គ្លេសរ៉ាគូអិចវ៉ាន់ដកស៊ីអរេបូកបូកណាបូកណាប្រយ័ត្នច្រឡំហ្នឹងអូខេចាអេចាំមើលថាយើងអង់គ្លេសរ៉ានេះមិនស្ទាន់ហើយចាំយើងអង់គ្លេសរ៉ានេះហើយបូកចូលគ្នាមកបូកស៊ីចឹងមកតោះណាបងចាំគូមកលើគូតនឹងបាទអត់អីណាចាបាទអញ្ចឹងនេះមួយទៀតដូចជានេះគូនេះរៀងញ៉ៃញ៉ៃតិចប៉ុន្តែវាដូចជាគ្នាតាមពិតគូហ្នឹងគឺពីនេះមកមកវាបោកគ្នាអញ្ចឹងមានថាផលបោកនេះអង្គតិក្រាលស្មើនឹងអង្គតិក្រាលផលបោកមានថាយើងអាស៊ីនេះចំនួនជាចំនួនថេណាបងណា C1 ហ៎បាទ C1 C2 C3 បាទ C1 C2 C3 C4 រហូតដល់ CN ហ្នឹងគឺជាចំនួនភេអញ្ចឹងចំនួនភេយើងអាចបញ្ចេញមកក្រៅបានទេបាទបាទបាទអូខេពេលបញ្ចេញមកក្រៅបានហើយវាផ្ដាច់បូកបានទៀតបាទ C2 ដល់ CN ហ្នឹងជារបស់អបាទហ្នឹងហើយអញ្ចឹងយើងកត់ហ្នឹងផ្លែសិនបាទកត់ជាទូទៅសិនបាទហើយបើឆ្ងល់ខាងសួរបាទហើយលោកគ្រូគេលឿនណាស់ហ่าខ្ញុំកាត់បណ្ដាស្ដាប់លោកគ្រូបណ្ដាយ៉ាអូខេបាទអរគុណអរេរៀនលឿនម្យ៉ាងណាស់និយាយទៅអ្នករៀនបកាគេកាត់កម្រយឺតណាស់ជូនឆ្នាំអើបាទអ្នករៀនបកាគឺគេកាត់ហើយលឿនណាស់បាទគូបងចាំវិកពួកអត់ទាន់ទេពេលប្រឡងមកយើងកាត់វិកពួកអត់ទាន់ទេលំហាត់ចំណុចហ្នឹងបងនឹងប្រកាសរឹកផ្លិចច្រើនតិចបាទខ្ញុំមានបំណងអីសួរឲ្យហើយបាទព្រោះមានបំណងទៅសួរអត់មានទេលោកគ្រូណាមានទេមកមកអូខេជុំមកចឹងលោកគ្រូបាទសួរមកបាទអាកន្លែងកនោះអាកន្លែង 3C 1F អីច្រឡំអា C 3F 3អត់មានដាក់អង្គតេក្រាលឲ្យលោកគ្រូ C 3 F 3អកមឡែកកោអូខេត្រឹមត្រូវបងខ្លិចមើលសុំស្រ័យព្រោះនេះវាដាក់ទីផងព្រោះ3ខ្លិចមើលដែរបានបានលោកគ្រូអឺពុកពាក់អង្គតិក្រាលតិចមកបានyou
បាទអូខេឥឡូវសង្ឃឹមថាបងប្អូនគាត់ចប់ហើយហើយកន្លែងហ្នឹងនៅនៅទៅហើយអរុញទៅលោកគ្រូនៅវិញចាប់ហើយលោកគ្រូបាទហ្នឹងហើយមានបងប្អូននៅឥឡូវចាប់ហើយចាប់ហើយចាប់ហើយលោកគ្រូបាទបាទអូខេមួយមួយអត់អីបាទមិនតន់លឿនទៅទេបាទអូខេបាទឥឡូវយើងដល់នេះតែម្ដងអូខេឥឡូវបាទឥឡូវគូចង់ឲ្យបងគិតមើលប្រហែលជា2នាទីណាបាទគិតមើលចំណុចរបស់វាឥឡូវបងចាប់ផ្ដើមគិតតែម្ដងបាអូខេឃើញមកនេះបងបងអាចឃើញហើយមកគេឃើញលោកគ្រូមកឃើញមកហើយឃើញ x ស្មៃគុណ7ដក2លើ3 2លើ3 x ស្មៃគុណ6បូកនឹង 2x ការ៉េដកនឹង 3x បងបងនេះណែណែនេះយើងដាក់បុកទៅទីផងអូខេបុកសិនចាំកន្លែងនឹងគ្រូកាឲ្យតែម្ដងដើម្បីជាគំរូជួយបានដូចជាអានេះយើងអាចមើលបងប្អូនទាំងក្រុមទាំងបងនេះវាខ្លាំងជាងនេះយើងរួមបញ្ចេញ reflex ហើយយើងមិនចាំផ្ដាច់វាក៏បានដែរបើយើងអត់តន់ reflex ទេយើងផ្ដាច់វាមួយក៏បានដែរយើងផ្ដាច់វាមួយក៏មានស្រួលដែរបើតែយើងឆ្ងាយជាងនេះដាក់យកមកឲ្យអានេះគឺមួយបូក4លើ2 x + 7 ដល់ 3x + 4យើងចាំមកដល់នេះពីរលើ3 1បូកអពុយ x ជា2ដល់ -x + 4អញ្ចឹងបានរងឡើយឡើងបានអពុយអូខេខ្ញុំកត់សិនបាទI
អូខេបាទពូមានចំណល់អីស្រួលណាចាលោកគ្រូណែអូខេឥឡូវយើងបន្តទៅមួយទៀតបាទចឹងអស់ហើយឡៅនេះវិញម្ដងបាទតាចំណល់ស្មើបានអូខេខ្ញុំជួយគិតខ្លួនណាឡើងx ស្វាយគុន7ដក x ស្វាយគុន5ដក x ស្វាយគុនដក x ស្វាយគុន5 8x ដក x ស្វាយគុន4ដក 8x បូក c រុក c ជារបស់ a ណាអូខេបាទអញ្ចឹងនំនំទៀតស្មានមកណាបងមិញx ស្វាយគុន7ដក x ស្វាយគុន5ដក x ស្វាយគុន4ដក 8x បូក c អូខេខ្ញុំមានបូណាឃើញចម្លើយផ្សេងពីហ្នឹងទេបាទតើអត់ទាន់ហើយអូគ្រូបងថាដៅអូតាមដំណៅអូខេអូខេហ្នឹងហើយបាទចឹងអានេះគាត់នេះជាចម្លើយមួយព្រោះបងប្អូនណាឃើញផ្សេងជួយប្រាប់គ្រូផងបាទអញ្ចឹងយកទៀងទាត់នេះសិនទៅបាទអាចឃើញមិញទេបងឃើញដូចគ្នាលោកគ្រូអូខេដូចគ្នាណាអញ្ចឹងបងប្អូនណាឃើញផ្សេងឬក៏មានចម្ងល់អីសួរព្រោះគ្រូអត់កែឲ្យទេនេះព្រោះបងឃើញចម្ងល់ដូចគ្នាហើយចាលោកគ្រូអាចចម្ងល់វាគឺប៉ុណ្្នឹងឯងណាពួកគ្រូពេលយើងទៅសេមែនតើយើងបាយទៅសេតាមលំដាប់លំដាប់មិនដឹងចម្ងល់អញ្ចឹងយើងទៅសេយកមែនលោកគ្រូបាទត្រឹមត្រូវឯងពួកពេលប្រឡងគឺអ្នកកែគឺអត់មើលច្រើនទេបងនិយាយរួមគ្រូធ្លាប់ចូលរួមកែដែរគឺភាគច្រើនកែក្នុងកម្រិតប្រឡងគឺគេកម្រមើលលម្អិតច្រើនណាចង់ថាគឺគេប្រញាប់អញ្ចឹងគេមើលថាគ្រឿងកាត់កាត់ដែរគេមិនមើលលម្អិតមកនេះមកគាត់ថាបើពេលខ្លះយកខុសច្រើនគេជួយឧបមាតែយើងខុសច្រើនខុសច្រើនចង់និយាយថាយើងខុសច្រើនគេអាចជួយមើលបន្តខ្លះនៅពេលដែលបងអូនទៅសេតាមបរិញ្ញាគេកែប្រានកំណែបើយើងគិតត្រូវប្រានកំណែខ្លះគេឲ្យបន្ទូតាមនឹងប៉ុន្តែបើទៅពីការណាទៅចម្លើយយើងត្រូវគឺគេអូខេហ្មងគេអត់មើលច្រើននេះណាបាទគេមើលតាមប្រានឬក៏មើលតាមតាមណោះលោកត្រានតែបងអូនធ្វើខុសច្រើនអីចឹងណាបាទបងអូនធ្វើចម្លើយត្រូវហ្នឹងគេណាគេឡើងគិតច្រើនគឺគេឲ្យបន្ទូពេញពេញមកតែឆ្លើយត្រូវគេច្រើនគឺយើងអាចទៅសេកកាត់បានបាទឥឡូវចូលម្ដងនេះម្ដងណាបាទអញ្ចឹងតើចំណោះស្មើបានអញ្ចឹងពូនគិត3នាទីណាបាទអញ្ចឹងគូចង់ឲ្យគិតឲ្យចាំគ្រូប្រាប់រូបមុនថាតើរូបមុនអីដែលពូនត្រូវធ្វើជាមួយវារូបមន្តហ្នឹងគេថាយើងបំបាយដោយខ្លួនឯងមានថាយើងឡើងចាំរូបមន្តហើយរូបមន្តដែលយើងរៀនគឺទីទូទៅអង់គ្លេសគឺគេប្រើតែមួយគឺ x ស្មើ
ឬក៏អ៊ុយសុខុនអាអេសុខុនអានណាពួកអេសុខុនអានជារូមមុនធំជាងគេโอเคมีปุ๊นน่ะเคยบราบราเนาะปุ๊นจำหลายนาวีลูกปุ๊นาวีโอเคក្នុងករណីដែលស្មុកស្មាញអញ្ចឹងយើងផ្ដាច់មួយមួយមកពួកពេលខ្លះយើងមើលឃើញចម្លងងាយយើងដាក់យកពេលខ្លះយើងមើលថាស្មុកស្មាញយើងផ្ដាច់ចេញចឹងที่มานะพ่อคอนจำไรอะล่ะครูมาช่วยช่วยมาคอนปีหรือใบไอคิปบกมวยหรือไอบกบวนหรือไอบกไอบกเสยចាំមកណាចាលោកគ្រូ
អូខេដូចតំណងដូចត្រូវគេដូចវាត្រូវខុសអានេះ4ឯ1ហ្នឹងឡើយនេះ1ល្អិច1អ្ហ1ល្អគ្រូច្រើនអត់អីបាទមានប្រូណាគ្រីបស៊ីពីដល់ណាបាទគេដូចគ្នាណាអត់ចាស់ហងលោកគ្រូអាអត់អីបាទអត់ទេខ្ញុំគិតថាដល់ណាបាទដូចនេះហ៎អត់ទេឃើញនៅកន្លែងនោះឃើញបូក2ឬអិចនេះហ៎អូខេបាទខ្ញុំថតពីនោះដូចនេះណាហ៎បាទគ្រូបាទមកអូខេឥឡូវចាំមើលគ្រូកាយសិនណាអត់អីខុសត្រូវអត់បញ្ហាអូខេឥឡូវយកផ្ដាច់សិនមកពូបើវាស្មុគស្មាញអញ្ចឹងណាជួយមើលមកហើយយើងអាចផ្ដាច់ចេញមកយកយើងទាញអាដកនោះចេញក្រៅក៏បានដកបានបានវាអិចហើយទីយើងអាចបញ្ចេញមកក្រៅបានដេលើឬអិចបាននេះបូកអង្គរា1ដេអីចឹងទៅលោកគ្រូ1មិនបាច់ចេះសេបានអត់លោកគ្រូបាទត្រឹមត្រូវហើយប៉ុន្តែអូខេហ្នឹងហើយអញ្ចឹងចាំគ្រូជួយបញ្យល់បន្ថែមបាទអូខេអឺទីពិតរបស់នំពូនត្រូវរៀនបាទតាមតាណាអញ្ចឹងពូនរៀនសិនសិនមកបាទកុំទន់ថាអត់ណាពូទីទៀតចេះហើយពូរៀនតាណាលេសអូខេឥឡូវយើងគាត់បញ្ចេញ2មក2យើងអាចបញ្ចេញក្រៅបានហើយមកបាទពីបញ្ចេញក្រៅបាននេះមកនិយាយ2លើ3 x ស្រុង3អានេះមិនអញ្ចឹងហ៎ហើយបាទតើពេលនេះយើងមានរូបមន្តមួយហ៎ដក1លើ x កាលណាលើជា prime វាខ្លាចទៅជាដែរ1លើ x លើជាការ ré ណាយហើយចាលោកគ្រូហ្នឹងហើយអញ្ចឹងយើងយកអាហ្នឹងមកដាក់តែម្ដងព្រោះកុំឲ្យវែងឆ្ងាយព្រោះយើងមានអស់ហើយអញ្ចឹងយើងបានយើងបានយូរមកណានេះគឺរូបមន្តវាមានស្រាប់យកមកដាក់ទៅយើងជ្រើសរើសយកវាមកដាក់តែម្ដងហ្នឹងចប់នៅតែនេះរឿងស្មុគស្មាញព្រោះអាហ្នឹងសើមានរូបមន្តប្រើអស់ហើយនៅតែនេះចុះអានេះយើងធ្វើមិនខ្មិចយើងធ្វើតាមរូបមន្តហ្នឹងលោកគ្រូណាអញ្ចឹងអានេះយើងចង់ថាយើងអត់មានរូបមន្តយើងឆ្នៃវាសិនអានេះយើងមកនិយាយ dx លើ x ស្វ័យគុណមកដែរបងមួយលើម៉ាណែ2ណាមួយលើ2ដេអាមួយលើ2អាយ៉ាដេអីមានអីដែរមួយលើ2ណានេះបូកជាមួយនឹង x អញ្ចឹងមកអូខេ c មិនអាចតន់បូកក៏បានដែរព្រោះយើងមាននៅជាប់អានេះជាមួយនឹង2លើ3អីគេបូកមួយលើ x អូខេដល់ពេលនេះបូកជាមួយនឹង2អានេះធ្វើអត់បានទៀតព្រោះវាអត់តន់ចូលរូបមន្តរូបមន្តយើងគឺរូបមន្តនេះដែរអង្គរាល x ស្វ័យគុណ n ចាលោកគ្រូខ្ញុំវាស្មើមួយលើ n បូក1 x ស្វ័យគុណ n បូក1ណាអញ្ចឹងកន្លែងហ្នឹងសួរធ្វើម៉េចឲ្យបាន x ស្វ័យគុណ n បោះវាឡើងលើបាទត្រឹមត្រូវហើយយើងបោះវាឡើងទៅលើយើងបានទៅជា x ស្វ័យគុណម៉ានដែរ x ស្វ័យគុណ1លើ2ណាដល់1លើ2 dx ចឹងមកគួរយើងនឹងស្រាប់ហើយ
យើងមានរូបមន្តមួយបាទរូបមន្តដែលយើងមានគឺមួយលើ x + n វាទៅឡើងទៅលើបាទនេះជា x + ដងប៉ុណ្ណាដងអនណាហីណាឧទាហរណ៍ថាមួយលើ x + 3ពីទីមាន x + ដង3ណាអូខេយើងបាទអញ្ចឹងយើងកូកាឲ្យតែម្ដងនេះពីលើ3 x + 3 + 1លើ x ព្រោះយើងអត់មានប្រកានធ្វើទេចំណានេះវិញវាប្រើរូបមន្តអីដែរគឺរូបមន្ត x + n អញ្ចឹងអញ្ចឹង n យើងក្នុងករណីនេះស្មើមិនផល n យើងក្នុងករណីនេះដោ1លើ2ត្រង់ត្រង់ដល់1លើ2ចុះនេះបាទវិជានេះបាទយើងគិតនេះមកបាទជាដល់1លើ2បូក1អញ្ចឹងហ៎ហើយបាទ x + គុណដល់1លើ2បូក1ហើយបូក x មកហើយបានបូក c អា c ហ្នឹងចាំយើងបដាច់អស់ចាំយើងបូកក៏បានដែរបាទនេះបន្តមកទៀតឃើញមែនទេបងពីលើ3ដងមកពីសំណៃមកមូលហិចតាមនេះមកជួយទូទាត់គ្រូផងនេះដកកន្លះបងមួយស្មើបានផងមកដកមួយមួយឬពីរលោកគ្រូណាមានថាមួយឬក៏ដកកន្លះបងមួយមានថានៅសល់កន្លះពីរកន្លះគាត់ឡើងទៅលើអីជាគុណចម្រាស់ហ៎ណា4លោក2 2គុណនឹង4 2គុណ2ខ្លះជា4 x ឆ្វាយគុណអានេះដកកន្លះមកមួយខ្លះជាកន្លះហ្នឹងចាគ្រូណាមក4 x 1លើបូក x បូក c បាទអញ្ចឹងប៉ុន្តែ1លើ2យើងអាចសរសេរទៅជាម៉េចផង1លើ2ជាទៅឬ x ឬ x បាទគេបូក1ឬ x បូក4ឬ x បូក x បូក c អាចយកបាត់សិនណាព្រោះចាំកន្លែងណាមានចំណងសួរភ្លាមបាទលោកគ្រូកន្លែងមួយនោះយើងបាច់ទៅសេះក៏បានដែរមែនលោកគ្រូកន្លែងមួយចាកន្លែងមួយថាណាបងអូអូមួយនោះមកសេះក៏បានដែរបងមកសេះក៏បានដែរណាអីលោកគ្រូហើយហើយណាអាចនឹកផ្សេងយកតនហើយចាំផ្លែសិនណាមិនតន់លឿនពេកណាណាอ
និយាយបងចេះប៉ុណ្្នឹងចាត់ទុកគ្រាន់មកបងព្រោះអឺយើងរៀនហើយយើងចេះបានប៉ុណ្្នឹងមានថាគ្រាន់មកហើយពុតិទៀតបងចេះអង់គ្លេសអស់ហើយព្រោះអង់គ្លេសវាមានតន្ត្រីតិចណាតែពេលបងរៀនតិចទៀតគឺគ្រាន់តែឃើញកលិចឃើញចម្លើយមកព្រោះបើរៀនមួយគូតិចទៀតគ្រាន់តែបងកលិចឃើញលំហាត់ហ្នឹងគឺស្ទឹងស្ដាយព្រោះវាអាមើលគាត់ហើយលោកគាត់ហើយលោកគាត់ហើយលោកខ្ញុំគាត់ហើយបាទយើងពូមានចំណល់អីណាស្រីណោះអត់អីលោកមិញតែខ្ញុំលលាពេលអត់បានໃຫយលោកណាស់អីបាទបាទអូយលោកលោកសុំកិច្ចការផ្ទះយកទៅធ្វើលោកអញ្ចឹងបាទដល់មកខ្ញុំទៅលោកអពុណាចមើលក្នុងភ័យគ្រូបានគូមានក្នុងភ័យគ្រូដែរបាទលោកហ្នឹងហើយមើលក្នុងភ័យទេណាបាទលោកបាទបាទក្នុងភ័យមានគូមើលទៅបាទលោកគ្រូលោកខ្ញុំដល់មកទៅមុនខ្ញុំសុំទៅមុនសិនលោកទៅហើយថាហើយណាអរគុណបាទបាទលោកអរគុណច្រើនលោកបាទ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 កត់ចំណោះបងហើយយកបន្តទៅមួយទៀតណាចាគូបាទណាអត់អីមកបងណានៅនៅដល់សិនណាញុំចាប់ហើយលោកគូណាចាប់ហើយអូខេជាងបងអត់ទាន់ចាប់ប្រាប់ណាចាចាណាបាទឥឡូវយើងចូលមកនេះម្ដងបាទអញ្ចឹងបងជួយគិតថាជា2នាទីបាទI'm
គ្រូខ្លះចម្លើយហីបាទចម្លើយខ្ញុំមិនបានបងអី1លើក3អីគេបាទ1លើក3អីគេដកឬដកនឹងអីដក1លើក2ដកឬអីមកដល់1លើក2ចាខ្ញុំអត់ឃើញចឹងហ៎លោកគ្រូអូខេអត់អត់អីឆ្លើយមួយមួយសិនណាខុសត្រូវបញ្ញាបងឃើញចឹងណាបងទី1ណាអូខេឃើញចឹងឬក៏ខុសពីហ្នឹងខុសពីហ្នឹងលោកគ្រូណាឃើញមិនដែរបាទជិះមកទៀតឃើញ1លើ3អេគីបដកឬអេគីបអា1លើ3អេគីបដកមិនយកផងស្ទីណាចូលចឹងអូគូឥឡូវបញ្ជាក់ម្ដងទៀតមើលពូគូស្ដាប់អត់ទាន់មិញអីមិញផោះបាក់ភ្នាក់ខ្ញុំមួយទៀតលោកគ្រូហ្នឹងហើយហ្នឹងហើយហ្នឹងហើយគូស្ដាប់អត់អីទេលោកគ្រូដកឬអេគីបបុកសេលោកគ្រូដកឬអេគីបបុកដកឬអេគីបបុកសេហ៎ចាលោកគ្រូណាស់ស្ដាប់អត់ទាន់មិញចុះបងផ្សេងទៀតឃើញមិនដែរខ្ញុំឃើញមកលោកគ្រូខ្ញុំឃើញអាកន្លែងឬអេគីបនោះខ្ញុំឃើញអេដក1លើ2អេស្វ័យគុនអេស្វ័យគុនដក1លើ2ចាហូបស៊ីហ៎ចាណាអត់អីខុសត្រត់បាញ់ព្រោះតាំងតិចទៀតបានយើងដឹងព្រោះតើយើងរៀនធ្វើអញ្ចឹងមិនយើងដឹងតែខុសត្រូវខុសត្រត់អីព្រោះយើងកុំឆ្លើយអូខេឥឡូវយើងធ្វើនេះបានទៅជាអង់គ្លេសថានេះ x dx យើងអាចពីបានហ្នឹងណៃពេញបានតែនេះយើងដឹងថាវានឹងងាយស្រួលហើយណៃនឹងបាននេះបានទៅសេទីជាស្វ័យគុណសំខាន់យើងសេជាស្វ័យគុណសិនមួយលពី DX អញ្ចឹងណៃចូលរូបមន្តយើងមានអីដែរអានេះរូបមន្តឲ្យសំខាន់ស្វ័យគុណស្មៃដែរគឺណាណាបានបូក1 X ស្វ័យគុណណាយចានេះបានជាបានជា1លើ1លើ2បូក1អិចស្វ័យគុណ1លើ2បូក1ណាបូក1ចាលោកគ្រូណាណាអូខេនេះបានជា1លើ3អិចស្វ័យគុណ3ដល់2ដុល្លារសិនមកអានេះយើងទូទាត់ខាងក្រោមសិនមកបាន3លើ2ណាអីចាចាលោកគ្រូណានេះបានជា x ស្មើគុណ3លើ2បាន3លើ2បានអូខេមានជា1លើ3 x ស្មើ3អានេះក្លាប់ឡើងលើ2គុណ3 4នេះបាន x ស្មើគុណ3លើ2នេះបានបូក4ចឹងមកគេបូក4ចឹងមកយើងសិជាស្មើគុណវិញនេះដល់4លើ3 x រឹសទី3គឺអរគីណៃបាច់ក្រែងណាអូខេណាខ្ញុំនិយាយថាខុសត្រត់បញ្ហាព្រោះឲ្យសំខាន់របស់បានឆ្លើយមកបាទទីទៀតយើងចេះច្បាស់ខ្លួនឯងឲ្យព្រោះសំខាន់បោះចូលបាទអូខេបាត់សិនបាទyou
នឹងអាចលុបទៅគឺគុំអេស៊ីបស្មានទៅអឺចាំណាកូនណាចាំពេលលោកគ្រូចាំលោកគ្រូណាឥឡូវយើងកុំថាពេលបើយើងដោះហុំវើកណាយើងជឹងអាចមើលហុំវើកទៅបងប្អូនអាចបងប្អូនអាចធ្វើបានគ្រូអាចដាក់ឈ្មោះបងណាបងប្អូនអាចធ្វើបានបងសេដាក់ក្រដាសមកតាមគ្រូដាក់ឈ្មោះបងប្អូននៅក្នុងគ្រូតាមបងនេះជាបាទអូខេលោកគ្រូណាយើងអាច screenshot ក៏បានណាណាហើយលោកគ្រូណាបាននេះមិនទៀតដែរហើយលោកគ្រូណាលោកគ្រូហើយលោកគ្រូយើងអាចសម្រាប់បានបងណាបាទអាចសម្រាប់បានអរគុណច្រើនចាំស្អីចាំអរគុណច្រើនលោកគ្រូជំរាបលាលោកគ្រូអរគុណច្រើនលោកគ្រូជំរាបលាលោកគ្រូបាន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 